ចេញក្បាលវីដេអូមកបងប្អូនឃើញឆាក្តៅអីបើអត់ប្រាប់តែឆាពីសាច់អីបងប្អូនអាចមើលដឹងអត់ជឿសាក់មើលចាំបងប្អូនមើលគ្រឿងផ្សំលេងទៅគ្រឿងផ្សំគឺធម្មតាទេបងប្អូនធ្លាប់បានធ្វើតែខ្ទឹមគឺមានមូលនិងច្រាំតោះយើងដំបូងគឺយើងពងត្រីដែងឲ្យឆ្អិនល្អសិនឲ្យស្រួយបងប្អូនតែយើងពងហើយយើងចាប់ផ្ដើមដាក់ខ្ទឹមមូលមុនទៅមកយើងដាក់ខ្ទឹមច្រាំដាក់ខ្ទឹមច្រាំហើយនឹងម្ទេសអីចូលដំបូងវាឲ្យឡើងពងកន្លះហើយយើងដាក់គ្រឿងទាំងអស់របស់យើងចូលទៅណាហើយគ្រឿងនឹងពងឲ្យឈ្ងុយហើយយើងដាក់ម្ទេសក្រហមដើម្បីយកពណ៌វាឲ្យមើលទៅពណ៌គឺស្អាតហើយរសជាតិឆ្ងាញ់ទៀតផងយើងកូរគ្រឿងទាំងអស់ចូលគ្នាឲ្យចេញពណ៌មកឲ្យមានក្លិនឈ្ងុយហើយចេញពណ៌ទៀតបន្ទាប់មកទៀតយើងដាក់គ្រឿងទេសចូលណាគ្រឿងទេសយើងមានអំបិលប៊ីចេងស្ករទឹកត្រីទឹកប្រេងចងហើយរ៉ូឌីយើងដាក់តាមចំណង់ចំណូលចិត្តដែលយើងចូលចិត្តផ្អែមចូលចិត្តអីតាមនោះណាបងប្អូនទៅមកយើងដាក់ទឹកបន្តិចទៅឲ្យវាចូលជាតិគ្នាហើយឲ្យរាងរាវបន្តិចដើម្បីយើងដាក់សាច់ទៅចូលជាតិល្អចាក់ទឹកចូលហើយយើងមើលទៅគឺខាប់ចឹងល្អមែនតើណាគឺរសជាតិវាគឺឆ្ងាញ់ខ្លាំងបើឃើញល្មមហើយយើងចាប់ផ្ដើមដាក់សាច់ត្រីចូលត្រីយើងដល់ពេលយើងកំពងបានស្រួយចឹងគឺយកពេលយើងឆាហើយក៏រសជាតិវានៅតែស្រួយដែរបងប្អូននៅតែស្រួយឆ្ងាញ់ហ្មងទោះបីតែយើងទុករៀងយូរបន្តិចក៏នៅតែស្រួយឆ្ងាញ់ដែរបងប្អូនមើលទៅរសជាតិរបស់វាហើយនឹងរូបរាងរបស់វាគឺតំណងខ្លាំងមែនតើឆ្ងាញ់ធានាឲ្យតែឆ្ងាញ់បើអត់ឆ្ងាញ់គឺអត់ដឹងនិយាយមិនទេអត់ឆ្ងាញ់គឺមកបងប្អូនដាក់គ្រឿងខុសអីចឹងហើយចំពោះអ្នកដែលអត់សូវចូលចិត្តហឹរគឺដាក់ម្ទេស3គ្រាប់4គ្រាប់ដូចខ្ញុំហ្នឹងល្មមតែបើអ្នកចេះហឹរខ្លាំងគឺគេដាក់ឲ្យច្រើនចឹងដាក់ម្ទេសច្រើនទៅតែឆ្ងាញ់បងប្អូនអើយឆាក្តៅវាត្រូវនឹងម្ទេសណាឥឡូវយើងឆ្អិនហើយយើងចាប់ផ្ដើមដាក់យើងដាក់ម្រះព្រៅចូលទៅចប់ហើយប៉ុន្តែបើបងប្អូនមានសណ្តែកដីយើងដាក់សណ្តែកដីទៀតទៅឆ្ងាញ់ហ្មងគឺឈ្ងុយពីព្រោះអ្នកដែលចូលចិត្តតែបើអ្នកអត់ចូលចិត្តគឺអត់ដាក់សណ្តែកដីក៏បានដែរធានាតែឆ្ងាញ់ហ្មងបងប្អូននេះខ្ញុំដួសដាក់ចានញ៉ាំហើយដាក់ចូលគ្នាហ្មងកុំបាក់ចាន2ចាន3អីនាំវិញឆ្ងាយដាក់ទៅដល់ជាប់មាត់ហ្មងបងប្អូនសាកមើលធានាថាប្លែកហើយឆ្ងាញ់មែនតើហើយញ៉ាំម្នាក់ឯងដៃហ្មងកុំបាក់បងប្អូនកុំប្រកែកប្រកាន់អីព្រោះអីធានាឆ្ងាញ់បាក់ឆ្ងាញ់អត់យកលុយហ្នឹងអរគុណបងប្អូនជួយ share ចែកមួយផងណា